រឿងទី2រឿងទី2ពូចង់និយាយពីរឿងមនុស្សដែលគេធ្វើខុសលើខ្លួនពូអត់ចង់និយាយទេតាមពិតណាអានឹងជាមេរៀនជីវិតទេមេរៀនជីវិតណាពូនិយាយអស់ហើយកាលនៅជា LP នៅធ្វើនយោបាយម៉ោងទី2ពូនិយាយពីមេរៀនជីវិតនឹងហើយអញ្ចឹងពូអត់ចង់និយាយទេប៉ុន្តែពូឃើញថាវាអត់និយាយមិនបានទេយើងវាមានឆ្លោះគ្នាយល់ទេអញ្ចឹងរស់នៅជុំគ្នាបន្តិចទៀតជុំគ្នាជាងនឹងទៀតរស់នៅជាមួយអញហើយអញជាឪពុកហើយដបងដៃនឹងនគរគោកធ្លកដបងដៃនឹងអញហើយមនុស្សជំនាន់ដបងហ្នឹងគឺថាមនុស្សព្រំហ្នឹងឪវាព្រំហ្នឹងហើយយល់ទេត្រូវនៅជាមួយពូនឹងហើយគ្រួសារហ្នឹងពូជាពូមានសេចក្តីសម័យតាំងពីតូចមកពូជានឹកឃើញថាអញចង់មានគ្រួសារមួយដែលមានចរូនចតានៅជុំគ្នាអញ្ចឹងដល់ពេលពូមិនដែលគិតឃើញថាអញ្ចឹងទេពូនឹកឃើញថាម៉ែឪបងប្អូននឹងនៅជុំគ្នាថែម20 30នាក់100នាក់អញ្ចឹងទៅគ្រួសារហ្នឹងស្រាប់តែដល់ពេលទីបំផុតបានអញ្ចឹងវាគ្មានបានគិតទេវានៅជុំគ្នាវាមានតំណោះអញ្ចឹងបានពូនិយាយឡើងវិញយល់ទេដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តយល់ទេពេលណាគេធ្វើខុសយើងសម្គាល់ថាគេធ្វើខុសរឿងពីរជានិច្ចកាលត្រូវធ្វើអ្នកដែលគេធ្វើខុសមកលើយល់ទេអ្នកដែលគេធ្វើខុសមកលើនឹងជានិច្ចកាលត្រូវធ្វើរឿងពីរចំពោះអ្នកដែលបានធ្វើកំហុសមកលើយើងយល់ទេពីរនឹងគឺថាដាច់ខាតត្រូវតែធ្វើអ្នកអត់ធ្វើរឿងពីរនឹងគឺថាមិនកើតទេគឺគឺគឺខ្លួនយើងជាអ្នកខុសជាអ្នកចូលរួមខុសយល់ទេទី1គឺឲ្យគេនិយាយហេតុផលថៃបានហែងធ្វើអញ្ចឹងថៃបានហែងធ្វើអញ្ចឹងត្រូវសួរគេកុំថាខ្ញុំស្អប់វាខ្ញុំមិនអនុគ្រោះឲ្យវាទេខ្ញុំឈប់ស្ដាប់ហេតុផលវាងាប់ហ៎ងាប់ហ៎ងាប់ហ៎មនុស្សអញ្ចឹងមនុស្សពិបាកណាមិនមិនមិនវិញ្ញាណទេអត់តាយយល់ទេគេខុសដាច់ខាតត្រូវតែផ្ដល់ឱកាសឲ្យគេនៅរឿងពីរយ៉ាងហ្នឹងទី1ត្រូវឲ្យអ្នកបានធ្វើកំហុសហ្នឹងនិយាយរឿងអីបានឯងធ្វើកំហុសប្តីប្រពន្ធក៏ដោយប្តីមានស្រីប្រពន្ធមានប្រុសអីយ៉ាងម៉េចក៏ដោយត្រូវឲ្យគេនិយាយយល់ទេហើយប្រាប់វាប្រាប់ហើយប្រាប់ទៀតប្រាប់វាប្រាប់ហើយប្រាប់ទៀតវាបានធ្វើកំហុសហើយណាអ្នកបានធ្វើកំហុសហើយណាកុំធ្វើកំហុសទៀតណាដូច្នេះពេលនិយាយកុំភូតណារឿងពិតមានតែមួយទេណាប៉ុន្តែលេសមានច្រើនណាស់ណាដូច្នេះកុំឲ្យលេសមកណាកំពុងតែក្តៅណាស់ណាប្រយ័ត្នតែលេសមកខុសមួយទៀតយល់ទេហែងទៅណាហែងទៅណាហែងទៅណាដល់ពេលយើងហែងមិនបាននិយាយខ្ញុំតែផ្សារអត់ទេអញលែងសួរតែហែងទៅណាហើយអញសួរតែហែងថៃបានអត់និយាយអញសួរហើយហែងពីរកំហុសហើយអញសួរមកដំបងដែរថៃទៅណាហែងអត់ឆ្លើយអញថាហែងទៅណាហែងអត់ឆ្លើយពីរបីដងអញសួរថាថៃបានឆ្លើយខ្ញុំតែផ្សារអត់ទេអញសួរថាឥឡូវហែងថៃបានឆ្លើយយល់ទេហែងដោះអានឹងសិនយល់ទេអញ្ចឹងបានប្រាប់ថាកុំធ្វើកំហុសជាលើកទី2ហែងបានធ្វើកំហុសហើយប្តីហែងហែងមានស្រីហើយឥឡូវហែងធ្វើកំហុសណាឥឡូវអញយកហែងមកអង្គុយស្ដាប់ហែងនិយាយដោះស្រាយបញ្ហាហ្នឹងមិនមិនមែនដោះសារណាដោះស្រាយយល់ទេដោះស្រាយបញ្ហាឥឡូវអញផ្ដល់ឱកាសឲ្យឯងនិយាយមករឿងអីប៉ិនអញរំលឹកឲ្យរំលឹកទៀតណាកុំឲ្យសោះណាកុំធ្វើកំហុសលើកទី2ណាអាឯងមានស្រីនឹងខុសម្ដងហើយបើឯងភូតឯងមានកំហុសលើកទី2បើអញថាឯងភូតហើយឯងថាអញខ្ញុំមិនភូតទេអានឹងកំហុសទី3ភូតហើយថាមិនភូត3ហើយអាក្បត់នោះមួយអាក្បត់ប្រពន្ធនោះមួយហើយមិញថាភូតមិញភូត2ហើយភូតហើយថាមិនភូតនឹង3អញឈប់និយាយទៅស៊ីបាយសិនអង្គុយគិតឥឡូវកំហុស3ណា3ហើយកុំឲ្យ4 5ទៀតណាថយក្រោយមិនស្រួលបួលសភាពកម្លាំងវាអញ្ចឹងគឺថាហែងមូប្រហែលកលៈហែងត្រូវពលាវិញគ្រប់កលៈយល់ទេ ហែងមូបានកលៈមិញហែងខុសអាឯងមូចេតនាហែងហឹងមានប្រពន្ធចុងហ៎ខុសមួយរឿងមូអានោះមួយរឿងណាហើយហែងមកភូតមួយរឿងទៀតខ្សែកម្លាំងវិលជាប់ជាប់គ្នាមូកដាញ់នោះតែហែងមិនដោះស្រាយរួចទេគឺហែងត្រូវតែទៅសោយដោះមិនរួចខ្សែកម្លាំងហ្នឹងដោះឲ្យឲ្យទាល់តែលែងជាពាក់ក្នុងអារម្មណ៍។